រាជធានីភ្នំពេញមានការអភិវឌ្ឍលឿនហួសពីការស្មានរបស់សេដ្ឋកិច្ចវិទូលោកឃុងស្រេងអភិបាលរាជធានីភ្នំពេញបានអះអាងថាប្រទេសកម្ពុជាដែលមានរាជធានីភ្នំពេញជាបេះដូងនៃប្រទេសមានការរីកចម្រើនយ៉ាងលឿនហួសពីការស្មានរបស់សេដ្ឋកិច្ចវិទូខណៈដែលទីក្រុងមួយនេះបាននឹងកំពុងអភិវឌ្ឍឆ្ពោះទៅមុខក្រោមការងារដឹកនាំរបស់ប្រមុខរាជរដ្ឋាភិបាលបច្ចុប្បន្នលោកឃុងស្រេងអភិបាលរាជធានីភ្នំពេញនៅក្នុងសន្និសីទសាព័រមានស្ដីពីវឌ្ឍនភាពនិងទិសដៅការងារបន្តរបស់រដ្ឋបាលរាជធានីភ្នំពេញនៅថ្ងៃទី16ខែមិថុនាឆ្នាំ2020បាននៅដឹងថាទីក្រុងភ្នំពេញដែលជាបេះដូងសេដ្ឋកិច្ចវប្បធម៌និងមជ្ឈមណ្ឌលពាណិជ្ជកម្មបាននឹងកំពុងមានការរីកចម្រើនលើគ្រប់វិស័យទាំងហេដ្ឋារចនាសម្ព័ន្ធនិងសំណង់អាគារលោកបន្តថាទីក្រុងភ្នំពេញមានអគារពាណិជ្ជកម្មខុនដូផ្សារទំនើបនិងមជ្ឈមណ្ឌលពាណិជ្ជកម្មជាច្រើនផ្សេងទៀតឆ្លើយតបទៅនឹងអ្នកដែលចូលចិត្តរស់នៅបែបទំនើបនិងស៊ីវិល័យជាមួយគ្នានេះដែររាជធានីភ្នំពេញបាននឹងកំពុងពង្រីកខ្លួនពី300ទៅ700គីឡូម៉ែត្រការ៉េដែលមានមនុស្សរស់នៅប្រមាណ3លាននាក់លោកបញ្ជាក់ថាចំពោះការអភិវឌ្ឍបែបស៊ីជម្រៅគឺបានបង្ហាញតាមរយៈការប្រែប្រួលកម្រិតជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនិងភាពលូតលាស់ក្នុងវិស័យឯកជនក្នុងនោះដែរអត្រាភាពក្រីក្របានធ្លាក់ចុះ 9% និងការកើនឡើងនៃទំហំផលិតផលក្នុងស្រុកសម្រាប់មនុស្សម្នាក់ៗជិត $4,000ក្នុងឆ្នាំ2029